តបពីម្សិលមិញមេឃភ្លៀងមួយមេធំមកថ្ងៃនេះមេឃអត់ក្តៅអត់ត្រជាក់ទេទុំមួយថ្ងៃវាស់ល្ងាចហ្មងថ្ងៃហ្នឹងពីអ្នកម៉ែកូនហ្នឹងទៅផ្សារទៀតហើយទៅផ្សារថ្ងៃហ្នឹងដោយសារត្រូវទៅយកអីវ៉ាន់អនឡាញផងពួកអីទិញរបស់ហូបឲ្យកូនណោះហើយនឹងទិញសៀវភៅរឿងនិទានដែរហើយមកដល់ភូមិនេះខ្ញុំផុសវីដេអូក្នុង WeChat មានជនជាតិចិនគាត់ comment ថានៅភូមិហ្នឹងបងប្អូនចដូនមួយរបស់គាត់ហ្នឹងមានប្រពន្ធជាជនជាតិឡាវហើយខ្ញុំសង្ស័យថាលហុងហ្នឹងស្រួលអីលហុងដីផ្ទះគាត់លើទុំបាត់ហើយនេះអត់ទាន់បានបេះផងចាំមើលថ្ងៃណាតនេះទៅរករោជនជាតិឡាវហ្នឹងមកគាត់ថាជនជាតិឡាវម្នាក់ហ្នឹងមានកូនមួយអាយុប្រហាក់ប្រហែលកូនខ្ញុំដូចគ្នាចាំឲ្យបានគ្នាហើយចាំមើលតិចទៀតទៅរកគាត់តែថ្ងៃនេះអត់បានទៅរកទេត្រូវទៅផ្សារសិនបានមេស្ទុំអញ្ចឹងនិយាយពីថាស្រួលទៅយឺតយឺតមើលទេសភាពតាមភ្នំតាមអីហើយខ្ញុំចូលចិត្តចេញមកពេលល្ងាចអញ្ចឹងដោយសារពេលព្រឹកទៅដេកមិនទាន់ងើបពេលថ្ងៃទៅកូនដេកពេលពេលល្ងាចអញ្ចឹងទៅកូនទៅងើបទៅអីទៅវាស្រួលមកហើយផ្លូវតាមហ្នឹងរៀងល្ងាចស្ងាត់តិចតែក៏នៅតែមានម៉ូតូឡានបើកទៅមករហូតដែរលើហ្នឹងមកសារតនៅផ្សិនទៅដើរមើលទៅមិនដឹងទិញអីទេគីឡូមានអីត្រូវចិត្តចង់ទិញចង់រត់ទិញផ្លែឈើអីទុកឲ្យកូនហូបវីដេអូថ្ងៃហ្នឹងអត់កម្រងថាថតផ្សារតនៅឲ្យបងប្អូនមើលទេដោយសារតែខ្លាចបងប្អូនសាំវីដេអូខ្ញុំមកផ្សារមកអីហ្នឹងថតរហូតប៉ុន្តែបើថតមិនដឹងថតពីអីបើជីវិតប្រចាំថ្ងៃខ្ញុំមានតែអញ្ចឹងឯងលើថ្ងៃហ្នឹងទិញអាបន្លែនេះទុកស្ងោឲ្យកូនហូបហើយបើសណ្ដែកគូវិញនិយាយពីថាល្អអើយល្អតិចទៀតលែងទិញគេពួកអីម៉ែក្មេកខ្ញុំក៏ដាំដែរមកដល់ផ្សារហ្នឹងឃើញគេមានលក់ផ្លែមង្ឃុតនេះក៏ទិញមង្ឃុត3 4ផ្លែយកទៅហូបហើយមង្ឃុតនិយាយពីថ្លៃកន្លះគីឡូ5000ហើយនេះផ្លែផាសិនគេប៉ុន្តែផាសិនហ្នឹងផ្អែមណាអត់មានជូរបើផាសិនមួយទៀតរៀងជូរអែមបើនេះផ្អែមហ្មងតែខ្ញុំអត់បានទិញទេមកទិញសាច់គោវិញសាច់គោកម្រងយកទៅបុកសណ្ដែកគូព្រោះមុននឹងបានឃើញសណ្ដែកគោឡើងខ្ចីខ្ចីហ្មងកូនស្រីខ្ញុំមានណាងើយមើលភ្លើងគេរហូតទិញសាច់គោហើយហ្នឹងមកទិញសណ្ដែកគួរវិញហើយទិញម្ទេសនេះមួយផ្លែដែរទុកស្ងោឲ្យកូនហូបទិញហើយហើយហ្នឹងថ្ងៃហ្នឹងគឺខ្ញុំថតកាត់កាត់ខ្លាំងមែនតើបងប្អូនមើលដដែលដដែលនៅវីដេអូខ្ញុំហ្មងឥឡូវហ្នឹងចេញពីផ្សារទៅទៅយកអីវ៉ាន់អនឡាញទៀតហើយអីវ៉ាន់អនឡាញថ្ងៃនេះយកឡើងពីរកន្លែងខ្ញុំប៉ុន្តែពីរកន្លែងហ្នឹងនៅអត់ឆ្ងាយពីគ្នាទេនៅទល់មុខគ្នាហ្មងកន្លែងនេះយើងអាចមកដើររើយកខ្លួនឯងបានអីក្រុមហ៊ុនខ្លះអត់បានដាក់ទូដាក់អីទេគេដាក់ធ្នើឲ្យយើងយកអញ្ចឹងមើលលេខកូដទៅហើយយើងដើររកតាមលេខកូដហ្នឹងយកអីវ៉ាន់យើងហើយហ្នឹងយើងយកចេញមកវិញមកឲ្យគេ scan នៅកន្លែងនេះមិនឲ្យគេទេយើងយកមក scan ខ្លួនឯងអីខ្លួនឯងទៅបើកាលមុនអត់អញ្ចឹងទេមកដល់អញ្ចឹងយើងប្រាប់លេខកូដគេទៅគេអ្នករកឲ្យយើងតែឥឡូវគេ update ខ្លាំងមែនតើនេះកន្លែងមួយទៀតដែរតែកន្លែងនេះហ្នឹងក៏ត្រូវឲ្យគេអ្នករកឲ្យដែរយើងអត់បានទៅរកខ្លួនឯងទេកន្លែងនេះគេអត់មាន update ទៅណាសោះចឹងហើយមកដល់ប្រាប់លេខកូដគេឬក៏កតុយលេខទូរស័ព្ទយើងទៅគេយកអីវ៉ាន់ឲ្យយើងហើយយកអីវ៉ាន់បាននេះបានហ្នឹងយកមកដាក់ក្នុងកែបម៉ូតូពួកអីទិញអីវ៉ាន់មុនហ្នឹងរៀងច្រើនដែរហើយពងមាន់ជាមួយនឹងអីវ៉ាន់អនឡាញទូចទូចហ្នឹងក្នុងកែបម៉ូតូទៅកុំឲ្យវាជាអៀនថ្ងៃហ្នឹងមនុស្សរៀងច្រើនតិចដោយសារថ្ងៃហ្នឹងបើកផ្សារនៅនេះ3ថ្ងៃបើកផ្សារម្ដងមានណាខ្ញុំនេះមកទិញមកហូបហូបបាយល្ងាចបដ ாய் ខ្ញុំភ្លើមាន់អាំងនេះមួយទៅមួយហ្នឹងអស់5យួនម៉ែយើងប្រហែល2000ជាង3000ហ្នឹងឯងឆ្លៀតមកទិញអាជ្រក់នេះទៀតហើយនេះអាហ្នឹងមិនដឹងហៅជ្រក់ហៅញោមនេះខ្ញុំត្រឡប់តលិនអស់ហើយនៅចិននេះគេហៅលៀងប៉ាន់នេះចឹងទៅតែមកថាញោមនឹងឯងរើសមុខតិចមុខតិចដាក់ទៅពួកអីហូបតែឯងជិះម៉ូតូមកវិញនេះឃើញអាផ្កាតាគៀននេះនិយាយពីថាច្រើនអើយច្រើនថ្ងៃមុនរីកតែបន្តិចទេថ្ងៃនេះអត់ទេឡើងពេញខ្ញុំនេះសឹងថាចុះទៅកាច់អត់ឃើញម្ចាស់គេបើឃើញម្ចាស់ដឹងតែប្រាប់គេឲ្យសុំចុះកាច់មករដងជិះកាត់នឹងអត់ដែរចាប់អារម្មណ៍ទេតែថ្ងៃយកកូនទៅចាក់បាក់សាំងពេលជិះត្រឡប់មកវិញងាកទៅឃើញបណ្ដោយតែចាំមើលថ្ងៃណាឃើញម្ចាស់គេនៅនឹងដឹងតែចុះសុំគេទិញត្រីមួយមកយកមកធ្វើទឹកគ្រឿងហូបមកលើនេះពោតអាកន្លែងដែលខ្ញុំថតឲ្យបងប្អូនមើលសាមុនហ្នឹងធំប៉ុណ្ណាណីបានមេសតុំអញ្ចឹងទេសភាពនិយាយពីថាស្អាតអើយស្អាត។